នៅក្នុងសម័យនគរទាំង3មានមេតបល្បីល្បីប្រមាណអ្នកដែលស្លាប់ក្នុងសមរភូមិដោយពាក្យពោលថាមេតបសុខចិត្តស្លាប់ក្នុងសមរភូមិតែមិនចង់ស្លាប់លើក្រេចាប់តាំងពីគាត់ធ្វើជាមេតបសក្តីស្លាប់គឺជាលទ្ធផលដែលជាមិនរួចប៉ុន្តែក៏លេចមើលសម័យនគរទាំង3មានតែមេតបម្នាក់គត់ដែលការស្លាប់របស់គាត់ធ្វើឲ្យមនុស្សមានអារម្មណ៍សោកសៅរាល់ពេលដែលពួកគេអានអំពីរឿងគាត់ជាការពិតណាស់អារម្មណ៍របស់យើងពិតជាមិនអាចទទួលយកបានសម្រាប់រឿងនេះទេតែមិនមែនមានន័យថាការស្លាប់របស់គាត់អយុត្តិធម៌នោះទេផ្ទុយទៅវិញគាត់សមនឹងស្លាប់វាជាលទ្ធផលដែលគាត់បានកសាងឡើងបុគ្គលម្នាក់នោះគឺតឹងអាយដែលជាមេតបឆ្នើមរបស់នគរអួយដែលបានប្រើយុទ្ធសាស្ត្រដ៏គួរឲ្យភ័យផ្អើលមួយធ្វើឲ្យនគរអួយកាន់កាប់នគរស៊ូនិងបង្ខំឲ្យអធិរាជលូសានចុះចាញ់ហេតុផលដែលខ្ញុំបាននិយាយបែបនេះគឺដោយសារតែរឿងមួយចំនួនដែលតឹងអាយគាត់បានធ្វើបានរុញខ្លួនគាត់ឲ្យធ្លាក់ចូលក្នុងជ្រោះកាន់តែជ្រៅពីមួយជំហានទៅមួយជំហានតឹងអាយមានដើមកំណើតទាបហើយមូលហេតុដែលគាត់អាចឡើងឋានៈបានគឺដោយសារស៊ឺម៉ាអ៊ីមើលឃើញពីសមត្ថភាពរបស់គាត់និយាយតាមហេតុផលតឹងអាយដឹងគុណយ៉ាងជ្រាលជ្រៅចំពោះគ្រួសារស៊ឺម៉ាគាត់គួរតែធ្វើតាមការដឹកនាំរបស់គ្រួសារស៊ឺម៉ាតាមការពិតតឹងអាយបានធ្វើដូច្នេះនៅពេលដែលស៊ឺម៉ាអ៊ីនៅរស់និងស៊ឺម៉ាស៊ឺនៅរស់មានកំណត់ត្រាជាច្រើននៅក្នុងសិភើប្រវត្តិសាស្ត្រអំពីតឹងអាយដែលផ្ដល់ដំបូងមានដល់គ្រួសារស៊ឺម៉ាទាំងឪពុកនិងកូននៅពេលនោះនេះបង្ហាញថាឋានៈរបស់តឹងអាយយ៉ាងហោចណាស់មានស្ថិរភាពនៅពេលនោះលើពីនេះគាត់តែងតែមានសមិទ្ធផលយោធាជាច្រើននៅចំពោះមុខឪពុកកូននៃគ្រួសារស៊ឺម៉ាបន្ទាប់ពីស៊ឺម៉ាចៅឡើងកាន់អំណាចស្ថានភាពរបស់តឹងអាយចាប់ផ្ដើមផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដងមុនដំបូងស៊ឺម៉ាចៅនៅតែលើកកំពស់គាត់ជាមួយនឹងស្នាដៃប៉ុន្តែមានរឿងមួយគាត់លែងទុកចិត្តតឹងអាយថាជាមនុស្សគួរឲ្យទុកចិត្តដូចពីមុននៅពេលនោះអ្នកណាដែលមានភ្នែកភ្លឺច្បាស់អាចមើលឃើញថាមេដឹកនាំមានចេតនាត្រជាក់ចំពោះតឹងអាយប៉ុន្តែតឹងអាយមិនដឹងអំពីរឿងនេះទេហើយបានធ្វើអ្វីមួយដែលប្រឆាំងដោយបើកចំហចំពោះគំនិតរបស់មេដឹកនាំនៅពេលដែលជាងអួយមេតបនគរស៊ូបានចាប់ផ្ដើមបេសកកម្មភៀសខាងជើងតឹងអាយដែលឈរជើងនៅលិញតាវបានយកឈ្នះជាងអួយប៉ុន្មានខែក្រោយមកបន្ទាប់ពីប្រណិបត្តិការជីច្រើនដោយស៊ឺម៉ាចៅគាត់បានសម្រេចចិត្តបញ្ជូនកងទ័ពដណ្ដើមយកនគរស៊ូអំណាចនៃការសម្រេចចិត្តសម្រាប់យុទ្ធសាស្ត្រដណ្ដើមយកនគរស៊ូស្ថិតនៅជាមួយស៊ឺម៉ាចៅម្យ៉ាងវិញទៀតនេះគឺជាអ្វីដែលស៊ឺម៉ាចៅសម្រេចចិត្តហើយវារឹងព្រៀបដូចជាថ្មហើយមិនមាននរណាម្នាក់មានលទ្ធភាពអាចផ្លាស់ប្ដូរគំនិតរបស់គាត់បានឡើយស៊ឺម៉ាចៅបានបញ្ជូននរណាម្នាក់ឲ្យស្វែងរកតឹងអាយដើម្បីសុំគំនិតនិងទស្សនៈរបស់គាត់ទៅលើការសិង្ជ័យនគរស៊ូហានហើយផលដែលស៊ឺម៉ាចៅស្វែងរកដំបូងមានពីតឹងអាយពិតជាសាមញ្ញណាស់ដោយសារតឹងអាយឈូជើងនៅព្រំដែនភៀសខាងលិចហើយបានប្រយុទ្ធជាមួយកងទ័ពស៊ូជាញឹកញាប់ដូច្នេះហើយគាត់ដឹងពីស្ថានភាពកងទ័ពនគរស៊ូច្បាស់លាស់ត
ទៅអាចពិគ្រោះយោបល់មុននឹងបន្តបេសកកម្មនេះយើងគូក៏សង្កត់ផងដែរថាស៊ឺម៉ាចាវបានមកពិគ្រោះជាមួយតឹងអាយដើម្បីមើលថាតើគាត់មានគំនិតល្អមួយណាសម្រាប់វីនូកូស៊ូជាជាងស្ដាប់ការជំទាស់របស់គាត់ប៉ុន្តែតើតឹងអាយបានធ្វើអ្វីពេលនោះហេតុផលរបស់តឹងអាយគឺជំទាស់គាត់ជឿថាស៊ូហានមានរបាំងធម្មជាតិពិបាកវីលុកលើសពីនេះទៅទៀតបញ្ហាស្បៀងអាហារនិងស្មៅដូច្នេះគាត់បានប្រឆាំងដាច់ខាតក្នុងការវីនូកូស៊ូទោះបីយ៉ាងណាក៏ដោយស៊ឺម៉ាចាវបានសម្រេចចិត្តថាច្បាំងទៅហើយគាត់មិនបានស្ដាប់ការណែនាំរបស់តឹងអាយឡើយមិនត្រឹមតែប៉ុណ្ណោះស៊ឺម៉ាចាវក៏បានចាត់នរណាម្នាក់ទៅស្ដីបន្ទោសតឹងអាយទៀតផងតាមពិតទៅមូលហេតុដែលស៊ឺម៉ាចាវទទូចវីនូកូស៊ូមិនអាចកែប្រែចិត្តដោយសារស៊ឺម៉ាអ៊ីនិងស៊ឺម៉ាស៊ឺបានកសាងស្នាដៃជាច្រើនទើបមានអំណាចគ្រប់គ្រងរាជវង្សអ៊ុយទោះយ៉ាងណាក៏ដោយការស្លាប់របស់ស៊ឺម៉ាស៊ឺមនុស្សមួយចំនួនបានក្រោកបះបោរប៉ុន្តែដោយសារការបង្ក្រាបទាន់ពេលរបស់ស៊ឺម៉ាចាវទើបផែនការបះបោររបស់រាជវង្សអ៊ុយត្រូវបានលុបបំបាត់ចោលទាំងស្រុងទោះបីជាស៊ឺម៉ាចាវឡើងកាន់អំណាចក៏ពិតមែនតែអំណាចមិនទាន់នឹងនោព្រោះគាត់គ្មានស្នាដៃធំធេងដូច្នេះគាត់ត្រូវតែធ្វើកិច្ចការដ៏អស្ចារ្យមួយដើម្បីពង្រឹងអំណាចរបស់គាត់ហើយការវីនូកូស៊ូបានក្លាយជាវិធីដ៏ល្អបំផុតនឹងតែមួយគត់ដូច្នេះស៊ូត្រូវតែវីលុកប៉ុន្តែតឹងអាយមិនយល់អំពីរឿងនេះហើយបានប្រឆាំងជាជំហរចំពោះការបញ្ជារបស់ស៊ឺម៉ាចាវដូច្នេះគាត់ត្រូវបានគេស្ដីបន្ទោសនេះជាលទ្ធផលនៃការមិនយល់ពីចេតនារបស់មេដឹកនាំរបស់គាត់នៅទីបញ្ចប់ស៊ឺម៉ាចាវបានរៀបចំឲ្យចុងហួយធ្វើជាមេតបធំក្នុងការវីលុកនគរស៊ូចំណែកឯតឹងអាយគ្មានជំរឿអ្វីក្រៅពីបិទមាត់និងគ្រប់តាមបញ្ជាជាការពិតណាស់ការខកខានមិនបានយល់ពីចេតនារបស់មេដឹកនាំមិនមែនជាមូលហេតុចុងក្រោយនៃការស្លាប់របស់តឹងអាយនោះទេបញ្ហាដំបូងគឺតឹងអាយបានធ្វើរឿងគួរឲ្យស្អប់ខ្ពើមគឺប្រើយុទ្ធសាស្ត្រជីងកួនតើយុទ្ធសាស្ត្រជីងកួនគឺជាអ្វីវាជាវិធីសាស្ត្រដ៏អមនុស្សធម៌បំផុតក្នុងយុទ្ធសាស្ត្រយោធាជាទូទៅគេយកក្បាលទាហានសត្រូវដែលចាញ់និងត្រូវចាប់ខ្លួនទៅកាត់ក្បាលហើយដាក់ចូលក្នុងជញ្ជាំងដើម្បីបំភ័យសត្រូវវាមិនមែនជារឿងចម្លែកទេសម្រាប់មេតបសម័យបុរាណធ្វើរឿងបែបនេះប៉ុន្តែតឹងអាយមិនត្រឹមតែយកក្បាលទាហានស៊ូប៉ុណ្ណោះទេប៉ុន្តែក៏មានផ្នែកមួយចំនួនធំគឺយកក្បាលរបស់ទាហានខ្លួនឯងតឹងអាយកំពុងប្រាស្រ័យសពបងប្អូនរបស់ខ្លួនឯងដើម្បីបង្ហាញស្នាដៃយោធាបើនិយាយពីសម័យនគរទាំង3វិញតឹងអាយគឺជាមេតបទី1និងតែម្នាក់គត់ដែលប្រើទាហានរបស់ខ្លួនឯងក្នុងពិធីនេះខ្ញុំមិនដឹងថាមានអ្នកណាដូចគាត់ពីមុនទេប៉ុន្តែប្រកាសជាគ្មានយើងដឹងទេថាប្រជាជនចិនយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះបុណ្យសពតាំងពីមន្ត្រីជាន់ខ្ពស់រហូតដល់រាជសាមញ្ញហើយទាហានក្នុងជួរតបក៏មិនខុសពីមនុស្សបុរាណដែរហើយការធ្វើពិធីជីងគាន់ត្រូវចាត់ទុកថាមនុស្សមិនអាចចាប់កំណើតឡើងវិញផ
លវិបាកតនៃសកម្មភាពរបស់ទឹងអាយគឺអ្នកក្រមបង្គាប់របស់គាត់មានអារម្មណ៍មិនសប្បាយចិត្តពួកគេបានត្អូញត្អែរយ៉ាងខ្លាំងពួកគេខំតស៊ូលើសមរភូមិដោយមិនគិតពីការស្លាប់នោះប៉ុន្តែបន្ទាប់ពីស្លាប់ពួកគេត្រូវគោទុកចោលលើគំនរសាកសពដែលប្រឈមមុខនឹងព្យុះភ្លៀងធ្វើឲ្យពួកគេស្អប់ខ្ពើមចំពោះទាំងអាយជាខ្លាំងដូច្នេះហេតុអ្វីទាំងអាយធ្វើបែបនេះព្រោះគាត់តែងតែមានគំនុំគំគួនអ្នកដែលមើងងាយគាត់ឋានៈទូចទីពីមុនមកដូចដែលយើងបានរៀបរាប់រួចមកហើយថាទាំងអាយមានសាវតាដ៏ទាបហើយអាចឡើងឋានៈម្ដងមួយកម្មហើយទីបំផុតបានឡើងដំណែងខ្ពស់ដោយសារតែការកោតសរសើរសមត្ថភាពរបស់គាត់ពីស៊ីម៉ាអ៊ីពិតណាស់ដោយសារគាត់មានសមត្ថភាពយោធាខ្លាំងពូកែប៉ុន្តែនៅក្នុងដំណើរការឡើងឋានៈរបស់តឹងអាយបានជួបប្រទះការពុតដ៏អាម៉ាស់មួយពោលគឺគាត់មិនត្រូវបានមន្ត្រីដែលចេញពីគ្រួសារអភិជនគោរពទេហើយថែមទាំងមើងងាយទៀតមិនថាសមត្ថភាពយោធារបស់តឹងអាយអស់ចាប៉ុណ្ណាឬមានសមត្ថភាពខ្លាំងប៉ុណ្ណានោះទេប្រវត្តិដ៏រៀបទាបរបស់គាត់នៅតែស្ថិតក្រោមការគ្រប់គ្រងរបស់រាជវង្សអ៊ុយនិងជីនដែលជាគ្រួសារអភិជនជាងនេះទៅទៀតបញ្ហារកម្មកោការនិយាយស្ដីរបស់គាត់បានធ្វើឲ្យគាត់ខ្លាចជាវត្ថុសើចំអកពីមិត្តរួមការងាររបស់គាត់ដូច្នេះគាត់ត្រូវរកវិធីដើម្បីធ្វើឲ្យអភិជនទាំងនោះខ្លាចគាត់និងគោរពគាត់ប៉ុន្តែវិធីដែលគាត់បានប្រើប្រាស់គឺបំពៀននិងធ្វើបាបមនុស្សដែលមានឋានៈដូចគាត់ដោយពាក្យខ្មែរបុរាណពោលថាខឹងរទេះវាយគោហេតុផលដែលប្រើវិធីនេះគឺថាគាត់អាចបង្ហាញពីភាពស្មោះត្រង់របស់គាត់ចំពោះឋានៈលើហើយម្យ៉ាងវិញទៀតគាត់អាចបញ្ចេញសម្ពាធអារម្មណ៍នៅក្នុងចិត្តរបស់គាត់ដែលឈឺចាប់កន្លងមកដូច្នេះមិនពិបាកក្នុងការយល់ថាហេតុអ្វីបានជាគាត់បានដូចផ្ដើមគំនិតធ្វើពិធីជាងគាត់ដោយចាត់ទុកអ្នកក្រមបង្គាប់របស់គាត់គឺជាគ្រឿងប្រើប្រាស់ដែលគាត់អាចបង្ហាញសមត្ថភាពរបស់ខ្លួនយើងមិនដឹងថាតើអាកប្បកិរិយារបស់គាត់ទទួលបានការពេញចិត្តពីថ្នាក់លើឬអត់នោះទេប៉ុន្តែវាគឺជាការពិតដែលមិនអាចប្រកែកបានដែរថាគាត់ត្រូវបានស្អប់ដោយយោធាថ្នាក់ក្រោមនឹងជនស៊ីវិលបន្ថែមពីលើការប្រើប្រាស់កងទ័ពរបស់ខ្លួនដើម្បីកសាងជីងគាន់តឹងអាយបានចេញបញ្ជាស្លាប់នៅក្នុងសមរភូមិជៀងយូដើម្បីសម្រេចបាននូវគោលដៅយុទ្ធសាស្ត្ររបស់គាត់តម្រូវឲ្យកងទ័ពទាំងមូលលោតចេញពីច្រាំងថ្មចោតនៅផ្លូវអ៊ីងភីងនៅពេលនោះមេទ័ពធៀមស៊ីដែលជាអ្នកក្រោមបង្គាប់របស់តឹងអាយមិនចង់ស្លាប់ដូច្នេះគាត់បានបដិសេធបញ្ជារបស់តឹងអាយជាការពុតណាយុទ្ធសាស្ត្រវិលលុកជៀងយូពីផ្លូវអ៊ីងភីងហាក់ដូចជាផែនការដ៏ត្រចះត្រចង់មួយនៅពេលនោះប៉ុន្តែរឿងមួយដែលមិនគួរមើលរំលងនោះគឺទាហានអ៊ុយមួយក្រុមធំត្រូវបានបង្ខំឲ្យលោតចេញពីជ្រាំងថ្មដែលតឹងអាយទាំងពួកគេមិនចង់ទោះបីជាធៀនស៊ីដែលបដិសេធបញ្ជារបស់តឹងអាយមិនត្រូវបានប្រហារជីវិតក៏ដោយក៏គាត់ត្រូវបានតឹងអាយដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរហើយអ្នកទាំងពីរបានក្លាយជាសត្រូវនឹងគ្នាឧបទ្ទវហេតុនេះគឺជារឿងតូចមួយដែលមិនសំខាន់នៅក្នុងដំណើរការទាំងមូលនៃការដណ្ដើមយកនគរស៊ូប៉ុន្តែគ្មាននរណាម្នាក់នឹកស្មានថា
រឿងទូចតាចនេះអាចធ្វើឲ្យទឹងអាយបាត់បង់ជីវិតនោះទេ មួយវិញទៀតរឿងដ៏ល្ងង់ខ្លៅបំផុតដែលទឹងអាយបានធ្វើគឺបន្ទាប់ពីដណ្ដើមបាននគរស៊ូហានបន្ទាប់ពីលីសានបានចុះចាញ់ទឹងអាយបានសរសេររបាយការណ៍មួយទៅកាន់ស៊ូម៉ាចៅក្រុមសារទូតនៃរបាយការណ៍គឺវិភាគអំពីស្ថានភាពបច្ចុប្បន្នលើពីនេះគាត់បានស្នើឲ្យវាលោកនគរអ៊ូហើយសំខាន់បំផុតគឺផ្ដល់រង្វាន់ដល់លីសាននិងអតីតទ័ពស៊ូហានមិនមានអ្វីខុសជាមួយនឹងរបាយការណ៍នេះទេប៉ុន្តែចំណុចសំខាន់គឺទឹងអាយធ្វើសកម្មភាពមុនហើយទើបរីកាជាក្រោយដំបូងឡើយស៊ូម៉ាចៅបានអត់អន់ទោសចំពោះអាកប្បកិរិយាផ្ទាល់ខ្លួនរបស់ទឹងអាយគាត់បានបញ្ជាឲ្យអ្នកត្រួតពិនិត្យយោធាអ៊ួយគាន់ផ្ញើសារទៅកាន់ទឹងអាយដើម្បីគាត់ថាឲ្យរីកាវៃគ្រប់យ៉ាងជាមុនសិនហើយមិនត្រូវធ្វើសកម្មភាពតាមតែចិត្តខ្លួនឯងដូចមុនទេជាទូទៅពេលអ្នកដឹកនាំនិយាយបែបនេះអត្តន័យគឺច្បាស់ណាស់គាត់មិនពេញចិត្តនឹងទង្វើពីមុនរបស់ទឹងអាយប៉ុន្តែដោយគិតគូរពីទំនាក់ទំនងគាត់មិនចង់ឲ្យទឹងអាយខ្មាស់គេដូច្នេះគាត់គ្រាន់តែព្រមានដោយពាក្យសម្ដីប៉ុន្តែទឹងអាយមិនបានដឹងខុសទេឬដោយសារគាត់មានភាពក្រអឺតក្រទមគាត់បានសរសេរសម្បុត្រត្រឡប់ទៅស៊ូម៉ាចៅដើម្បីការពារខ្លួនមានចំណុចសំខាន់ចំនួន3នៅក្នុងសម្បុត្ររបស់គាត់ទី1គឺលោកម្ចាស់គឺជាអ្នករៀបចំឲ្យខ្ញុំធ្វើសង្គ្រាមដូច្នេះអំណាចខ្ញុំត្រូវប្រគល់ដល់អ្នកចាប់តាំងពីលោកម្ចាស់ផ្ដល់អំណាចឲ្យខ្ញុំលោកម្ចាស់គួរតែផ្ដល់ឲ្យខ្ញុំនូវសេរីភាពក្នុងការសម្រេចចិត្តទី2គឺការឆ្លើយឆ្លងយឺតពេកមិនទាន់សភាពការអាចពញៀវពេលឱកាសដើម្បីប្រយុទ្ធទី3ដណ្ដប់ណាយុទ្ធសាស្ត្រផ្ដល់ផលប្រយោជន៍ដល់នគរនោះគាត់មានអំណាចធ្វើតាមអំពើចិត្តសរុបគ្លីមកគំនិតដែលទាំងអាយបានបង្ហាញទៅកាន់ស៊ូម៉ាចៅអាចត្រូវបានសង្ខេបនៅប្រយោគមួយខ្ញុំទាំងអាយមិនបានធ្វើខុសទេហើយខ្ញុំមិនទទួលការរិះគន់របស់លោកម្ចាស់ទេបន្ថែមពីលើការបដិសេធមិនទទួលការរិះគន់របស់ស៊ូម៉ាចៅទាំងអាយក៏បានប្រាប់មន្ត្រីស៊ូថាប្រសិនបើគ្មានសេចក្តីសប្បុរសរបស់គាត់មនុស្សទាំងនេះប្រហែលជាមិនអាចឃើញពលិព្រះអាទិត្យនៅក្នុងស្អែកទេលើពីនេះគាត់ថែមតាំងនិយាយចំអត់ទៅជាមអួយដោយនិយាយថាអ្នកជាវីរៈបុរសនគរស៊ូដោយសារតែមិនបានជួបជាមួយខ្ញុំនេះវាមានន័យថាសមត្ថភាពជាមអួយគឺមិនស្មើនឹងគាត់ទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីបេសកកម្មវីរៈប្រហារនគរស៊ូហានចុងហួយមានការបាក់ទឹកចិត្តយ៉ាងខ្លាំងព្រោះគាត់ត្រូវបានរារាំងដោយជាងអួយនៅផ្លូវជាងកហើយគាត់មិនអាចបន្តទៅមុខបានឡើយប៉ុន្តែអ្វីដែលមនុស្សស្មានដល់គឺនៅពេលដែលចុងហួយមិនអាចរួលទៅមុខបានតឹងអាយបានប្រើចិត្តសាស្ត្រគួរឲ្យភ័យផ្អើលមួយធ្វើឲ្យនគរស៊ូចុះចាញ់ទទួលបានស្នាដៃយ៉ាងធំធេងនេះជាមិនរួចដែលចុងហួយដែលជាមេតបធំមានការមិនសប្បាយចិត្តដែលទាំងអាយមានស្នាដៃធំបែបនេះទោះយ៉ាងណាក៏ដោយអាកប្បកិរិយារបស់ទាំងអាយបានផ្ដល់ឱកាសឲ្យចុងហួយគាត់ដឹងថាស៊ឺម៉ាចៅមានការមិនពេញចិត្តនឹងទាំងអាយរួចទៅហើយប្រសិនបើគាត់បន្ថែមប្រេងនៅក្នុងភ្លើងគាត់អាចផ្ដាច់ការទុកចិត្តរបស់ស៊ឺម៉ាចៅចំពោះទាំងអាយ
វិធីសាស្ត្ររបស់ជុងហួយគឺសាមញ្ញណាស់គាត់បានស្ទាក់ចាប់សម្បត្តិរបស់តឹងអាយដែលសរសេរទៅស៊ឺម៉ាចៅរួចកែប្រែពាក្យខ្លះទៅបញ្ជូនវាចេញតាមវិធីនេះអ្វីដែលស៊ឺម៉ាចៅបានឃើញគឺតឹងអាយមានភាពក្រអឺតក្រទមជុងហួយក៏បានធ្វើការកែប្រែពាក្យខ្លះចំពោះការឆ្លើយតបរបស់ស៊ឺម៉ាចៅមុនពេលសម្បត្តិនោះប្រគល់ទៅតឹងអាយអ្វីដែលតឹងអាយបានមើលឃើញគឺស៊ឺម៉ាចៅមានការសង្ស័យចំពោះគាត់ដោយវិធីនេះតឹងអាយទីបំផុតត្រូវបានចុងហួយចាត់ប្រកាន់ថាមានចេតនាចង់បះបោរស៊ឺម៉ាចៅដែលព្រួយបារម្ភពីតឹងអាយរួចមកហើយបានបញ្ជាឲ្យគេចាប់ខ្លួនតឹងអាយត្រឡប់មកលុយ៉ាងដើម្បីកាត់ទោសផលអាក្រក់ដែលបានសាបព្រោះតឹងអាយទីបំផុតបានចេញជាផ្លែផ្កានៅពេលនោះអ្នកដែលទៅចាប់ខ្លួនតឹងអាយគឺមេតបអ៊ួយគាន់គាត់បារម្ភថាតឹងអាយនឹងមិនស្ដាប់បញ្ជាដូច្នេះគាត់បានជូនលំនឹងជាសម្ងាត់ទៅមេតបក្រោមបង្គាប់តឹងអាយថាដរាបណាតឹងអាយនិងកូនរបស់គាត់ត្រូវបានចាប់ខ្លួនអ្នកក្រោមអាវាតតឹងអាយទាំងអស់គ្មាននរណាម្នាក់មានទោសនោះទេមេតបទាំងអស់សុទ្ធតែស្អប់តឹងអាយដល់ឆ្អឹងដូច្នេះគ្មាននរណាម្នាក់ជូនលំនឹងដល់តឹងអាយឡើយទីបញ្ចប់ខណៈពេលដែលតឹងអាយកំពុងដេកលក់យ៉ាងស្កប់ស្កល់នោះអ៊ួយគាន់បានចាប់ខ្លួនគាត់យ៉ាងងាយស្រួលហើយអ្នកដែលកាត់ក្បាលតឹងអាយដល់ផ្ទាល់នោះគឺធៀមស៊ីដែលត្រូវបានតឹងអាយបង្ខំឲ្យលោតចេញពីជ្រោះថ្មចោលធៀមស៊ីបាននិយាយថាវាដល់ពេលហើយដែលត្រូវសងសឹកចំពោះភាពអាម៉ាស់នៅជាងយូរមេតបដល់ល្បីល្បាញម្នាក់បានស្លាប់នៅមានជូហើយកន្លែងដែលគាត់ស្លាប់គឺជាកន្លែងដែលគាត់បានកសាងពិធីជីងគាន់បន្ទាប់ពីការស្លាប់របស់គាត់គ្រួសារគាត់ទាំងអស់ត្រូវបានប្រហារជីវិតដូច្នេះការស្លាប់របស់តឹងអាយគឺជាកំហុសរបស់គាត់ទាំងស្រុងដែលគាត់មិនយល់ពីចេតនារបស់មេដឹកនាំក្រអឺតក្រទមនិងមិនចាត់ទុកមន្ត្រីក្រោមបង្គាប់របស់គាត់ដូចជាមនុស្សទាល់តែសោះការបញ្ចប់របស់មេតបល្បីល្បាញនឹងឆ្លៀវវៃគឺបែបនេះបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត